បົດជាទីមេត្រីខេត្តតាកែវរកឃើញអ្នកពពាន់ជាមួយកាកដានសូផាន់ប្រហែល740000ណាក់ក្រោយផ្ទុះឡើងនៅរឿងរ៉ាវអ្នកកើតកូវីដ19មួយរូបបានទៅចូលរួមពិធីមង្គលការនៅទឹកដីខេត្តតាកែវពេលនេះអាជ្ញាធរខេត្តបានសម្រេចបិទផ្សាយមួយគឺបិទផ្សាយអង្គសឹងមិនឲ្យពលរដ្ឋចរាចរចៃចលដោយអាជ្ញាធរបានដាក់បារះបិទផ្លូវតែម្ដង ដោយអ្នកគំដរខាងគូនកំឡោះរូបនោះមានឈ្មោះថាកក្តាសុភ័ណ្ឌតូទួលលទ្ធផលវិជំនិនគូវីដ19តាមការបញ្ជាក់ពីក ਨੇ នៃ Facebook កក្តាសុភ័ណ្ឌម្ចាស់សម័យខ្លួនផ្ទាល់នៅយុគមិញនេះមន្តីសុខាភិបាលខេត្តតាកែវបានរកឃើញអ្នកពាក់ព័ន្ធគូវីដ19ដោយផ្ទាល់ប្រហែលជាជាង30អ្នកនិងដោយប្រយលជាមួយលោកកក្តាសុភ័ណ្ឌដែលផ្ទុកគូវីដ19ប្រហែលជា400អ្នក បច្ចុប្បន្ននេះអ្នកពាក់ព័ន្ធ COVID-19 ដោយផ្ទាល់និងដោយប្រយោលទាំងអស់នោះត្រូវបានក្រុមគ្រូពេទ្យធ្វើការយកសំណាកនិងដាក់ឲ្យនៅដោយឡែកគូបញ្ជាក់ថាលោកកក្តាសុភ័ណ្ឌបានតែមានមេរោគ COVID-19 កាលពីថ្ងៃទី14ខែមីនាបន្ទော်ពីបានទៅចូលរួមពិធីមង្គលការមួយកាលពីថ្ងៃទី12ខែមីនានៅផ្សារអង្សឹងខុំរវៀងស្រុកសំរងខេត្តតាកែវ ក្នុងពេលជារួមលោកបានថតរំកៀកកាត់ជាមួយកូនក្រមុំនឹងបានតែងខ្លួនធ្វើជាអ្នកកម្ដរនៅខាងមុខរុងទីតផងចារឿងនេះកាន់តែធំហើយអ្នកពពាន់ជាមួយនឹងកាក់ដាសពផនក្នុងពិធីមង្គលការនៅខេត្តតកែវនោះគឺមានរហូតដល់ប្រហែល400នាក់ក្រាន់តែកាក់ដាសពផនម្នាក់ប៉ុណ្ណោះធ្វើឲ្យមនុស្សប្រហែល400នាក់ត្រូវធ្វើជាតាល័យស័កនិងយកសំណាក់ទៅពិនិត្យ មហាជនមួយចំនួនតូចមិនមែនការខឹងជាមួយនឹងកាកដាសុផុននោះទេហើយក៏បានជន់ពោឲ្យលោកឆាប់ជាផងដែរប៉ុន្តែមហាជនមួយចំនួនធំបង្ហាញការខឹងសម្បាមែនតើតែខ្លួនឯងម្នាក់ធ្វើឲ្យអ្នកដទៃមកលំបាក់ជាមួយចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេកតងក្នុងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា